ឃើញប៉ាវាមកហត់ទៅរូឃើញប៉ាឯងមកហត់ទៅតាំងទៅយកណារីរូតទៅក៏នេះមកនេះទៅណាណារីរូតទៅណាទៅណាអត់មិនដែរនៅជាគ្នាទេអត់បែកគ្នាទៀតបានកូនទៅជិះចំដោះគូមនេះអត់បានដោះគូគាត់ធំទេព្រោះពីមកទៅទៅគឺមកបោះចោលវិញទៅដាក់វិញព្រមហ្នឹងយកនេះដាក់បោះដើមទៅយើងឡើងយ៉ាប់ដែរទៅវិញនំពេលម៉ែនេះដាក់អូននេះចាវាមើលអត់ឃើញនេះមកណាយកណាសាប់ទុកអូនញ៉ាំចាហើយនេះយកទៅទៅអត់ប៉ះតាមមួយយកតាខ្នោតខ្នោតនេះទៅទុកនេះមិនសាច់តាមិនដំបងអីណាយេអត់ដំបងទៅទុកទៅស៊ីខប់ទៅហាក់ទៅហាក់ក៏ប្រោណែតើទេគាត់ទៅផ្អើលជាមួយតាដែរអ្នកផ្អើលអាយយើងស្គប់នៅទឹកទៅលិចទៀតយើងស្គប់នោះនេះជាមួយតានោះសុកតានោះតាមនោះតែចាគាត់ផ្អើលកើតចាខ្ញុំនៅផ្អើលណាចាខ្ញុំផ្អើលកើតនៅនោះខ្ញុំទៅរក់អីនេះដល់នោះអីខ្ញុំលក់ព្រីនហ្នឹងហើយអត់ទៅជីកទៅកង់នេះអីអើយជីកទៅកង់ទៅនេះមិនបូនមកឡោះមិននោះយកបោះគឺដល់ខំកាប់ឡោះទៅគប់ទៅបាយគាត់បាយគាត់ដាក់ឲ្យចាខ្ញុំអស់ខ្លាស៊ីទីខ្ញុំអស់ខ្ញុំស៊ីតែមួយពោះខ្ញុំយកណាណាល្អល្អណាណាសម្រាប់បានហើយណាចាក់ផ្អើលទេដល់ផ្អើលបានតែណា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 បោះធំណាបោះធំផ្លូវទៅខ្ញុំធំទៅមកបណ្ដាចាទីស្រីអូចាញ់បាទអត់បោះធំដល់មកទីឆ្ងាយមកទីនេះខ្ញុំខ្នាឯងទៅទៅមុខទៀតអត់ទៅមុខទៀតបាទផងខ្ញុំនៅតែរួចទៅមុខទៅមុខណាវមកក្នុងប្រហែលខ្ញុំមកយូរហើយបើខ្ញុំអូដូចមានលើខ្នោតទៀតដែរហ្នឹងហើយខាងពួកអាកូនពួកអុយខាងណាត់ជូវែនខាងខ្នោតជូយើងខាងពូចាំហ្នឹងណាណាត់ជូវែនខាងណាត់ជូវ៉ាត់តយអឺជិតជន់ខាងពួកខោចាំសៃធូរទៅចាទេណែបដាជូកាប់ណាផលិតមកព័ន្ធណៃបើបលាជូដាច់ណាមាននេះត្នែងជូត្នែងណាក៏មានណាអត់ចេះឃើញទឹកទេបើតើវិញណាខាងយីខាងនោះមានណាគេរស់លើមកកណែអូស្នាមមកណែមកបានស្នាមណែខ្លែមិនដាច់ដូចផ្សារយើងនោះអីនេះវាឆ្ងាយផ្សារណោះបតូលពួកប្រក្រមពួកមុខពួកកវៀងធ្វើនៅឯមុខអង្គហ្នឹងខាងវិញខាងអុយហ្នឹងនេះបានតលក់ដាច់មែនក៏ប៉ុន្តែដល់ពេលហេដាច់ណាគេទិញម្ដងផឹកដាច់តាគេអង្គពួកថ្ងៃគេចូលចិត្តអាជួយចានេះខាងវិញជាវាខ្លាញ់លក់ទឿនទេខ្លះ10លីត្រ5 10លីត្រ3លីត្រណានេះអានេះអាទៀកមុខហ្នឹងខាងម៉ាញ់វាឡើងអូដាក់ជួយទឿនទៅបាយយកឡើងពីដើមអីដើមមែនមានដៃរបស់នេះណោតញ៉ាំម៉េចចែចែអីបាក់ណោតញ៉ាំម្ដងក៏អស់ហើយនេះដល់ដល់ថាអស់ហើយទីបាល់យកឡើងតែទីចំពត់នេះអស់ហើយទីយើងបោគេវិញបាត់ទៅវិញបាត់ហើយបើមិនដល់តោះខាងនេះ
Cuit ni. Ni ada tuan cuit. Cuit ni nak. Mungkin muat mah ni tu lah. Jok tak, jok tak. Kepsi kan pay. Oi, kelip. Bang, ni bang. Tahu dia jadi sombong macam ni. Mungkin kan begitu dah, mitra kerap berkor kemai. Tidak jadi kau lah. Anjol map. Matong. Anong tiki ai ba kia dai kon mo ao yeu ye. Tei oi ang teing. Tei men prang nyom bong rong ko mong mo ruy bai tuap. A ba tak pa ma teing ni. Cha. Rai mo bang. Ya phi kilap chu ngane dai. Ai pa tai kon. Kon ni ba yeu phi mak kon ne. Mo ki thei nyom, mo nyom kap ta tik ba. Oh, đặt bò xin ra nụ nụ. Ờ, ừ. Ờ, mập cho đi mà. Đặt bò xin mà. Ông dân miền tập bánh. Mà này. Tình này cũng cài tầm một con mà. Chà. Đặt bò xin. Mà mây. Bò xong to mà. Giặt bò cho cái mạng mối mà con. Lô, bò xong. ไอ้เอาใจเดียวนี่ไอ้จ้ะเอาไปเดี๋ยวเอาไปเดี๋ยวต่อ ไปดอกมาหนึ่ง